ទេតបគេគាត់ផ្ដល់ថាភ្នៅភ្នៅគាត់ស្វាគមន៍ខ្ញុំឈឺជើងថាទៅឈឺជើងនេះម៉េចអូដេកទៅព្រឹកមុននេះដេកនៅដេកនេះបាទអត់ធ្វើម៉េចភ្នៅមកអីមកអសុភាដាក់ខ្ជិលខ្ជិលទេគឺជាកម្មពីណាហើយសមាជិកយើងមានចន្ទនចាឌិនពីតាប្លុកដេនអស់ហើយខ្ញុំម្នាក់ម្នាក់អីវ៉ាន់កពុះពេញទៅដោយរបស់ដើរប្រៃរៀងខ្លួនហើយម៉ូតូមានសង3អមេស៊ីច1 STR 1ពងរឹតចំអីវ៉ាន់ហើយហ្គីតាអាចភ្លេងហ្គីតា
មិនត្រូវចេញមកព្រឹកបងប្អូនតែលក្ខណៈថាបងឌីគាត់រៀងគោវិញអាចឹងទៅចេញម៉ងមួយវិញហើយម៉ូតូគាត់ចង់លលួយមុខនោះនេះ16ឯង16ហ្នឹងឯងហើយនេះគីតាគាត់ប្រចាំតកូលឯងបងប្អូនឃើញវីដេអូគាត់គាត់ឃើញគីតាហ្នឹងឯងយ៉ាមហាទេយ៉ាមហាខាងក្រៅទេអាក្នុងនេះហ្នឹងអាក្នុងត្រីចាស់បើមានមួយទៀតអញ្ចឹងមាន2គីតាហ្នឹង2បោះមួយទៀតបោះប៉ុណ្ណាគេមួយទៀតអេនយ៉ាហ្នឹងបោះខ្ញុំទាំង2ហ្នឹងឯងចុះឥឡូវរដងលេខលេនេះអានេះអារដងអានេះប្រចាំតកូលវាដើមអើយបញ្ញាកាន់បញ្ញាយកຕົកនៅនេះវិញមកចង់យកចឹងក៏មិនទៅទៀតសាំងហ្នឹងបងប្អូនអើយម៉ូតូម៉ូតូតែយើងជិះទៅការចាក់សាំងហើយយើងជិះចាក់ទឹកវាអត់ត្រូវនឹងយើងប្រឆាំងក្រុមហ៊ុនវាតោះអញ្ចឹងបើយើងចាក់ទឹកវាប្រឆាំងក្រុមហ៊ុនគេអញ្ចឹងថាយើងខុសគេគេអាចប្តឹងយើងវិញលើយើងចាក់សាំងយើងចាក់មិញខ្ញុំចាក់3លីត្រសាំងនៅហ្នឹងសល់ខ្លះអីមួយទៀតអេគុកខ្ញុំស៊ីចាញ់ជាងគេអស់ម៉ាមិញខ្ញុំដាក់3ពេញសល់ក្នុងទៀតហ្នឹងមីតណាបិចពេញដែរយើងអស់ឡើងកាហេតហេតទៅចាក់ពូតតែលឺមួយលើយើងចាក់ម៉ូតូគឺរៀងខ្លួនសង់ដោយសង់ប៉ុន្តែបាត់ម៉ូតូដនមួយបងអានេះគឺទូ5អានេះ50000អញ្ចឹងមកឯងអាប់ទៅ40000នោះតើពីហួងមិនបិចឹងឯងអូសានេះវាមានដាក់កតាប់កើតទេដូចនោះវាមានកឡុកដាក់នេះដាក់កើតទេវាគេហ្នឹងទៅហួងអូយអស់ហិនហើយពីហិនអង្ហើយដល់ស្អីគេជួចចេះមកជួចអីទៀតចូលឡាវអីអូមីឡានអីជាការទៅស៊ូជាងម៉ណាយអើយអាខ្លែងដីហុយពេញហ្នឹងហើយនេះណែបងប្អូនដីហ្នឹងផ្លូវស្រុកលើអងប្អូនអ្នកអំពីយើងមកអីសាច់សសអីចង់ខែស្បែកអីមិនមកទេថាជាប់មុខជាប់មាត់ជាប់ដៃជាប់ជើង
ខុសចម្រោះអស់ចឹងណាអ៊ំសូលសតាមវងភ្នែកឥឡូវខ្ញុំចិត្តដំណើរចាក់សាំងហើយទៅបន្តទៅព្រៃគុយព្រៃគុយនេះគេហៅរបងចិត្តជើងក្នុងទីគេហៅស្អីទេមកញុះព្រៃព្រៃស្អីព្រៃពីបាត់ដល់អូទៅស្គាល់ដែរលើកទី1ឯងទៅបែបគុយស្អីក្រាំងនោះគេទិញរបស់របស់ខ្លះដេនក៏ទិញស្អីខ្សែយកទៅអីនេះយកទៅតលាក់រែងយកទៅចោលគុយគឺខ្លួនយកទៅឡើងគុយបាទគុយអត់មានមកអត់មានស្អីមកហ្នឹងហូប40000ជួយដាក់យកត្រីហ្នឹងយកមកចាំវិញចាំទិញទៅបានហ่าតែចិត្តអីចូលនេះអស់គេដេកជួណោះបាទអស់គេដេកជួម៉ែថ្ងៃតាណាវិញបោះនៅណាទៅខាងទឹងប្រាស់ខាងប្រាស់ហ្នឹងមិនខាងអូនរៃអូយមិនចេះចាំមិនចាំទិញទៀតអញ្ចឹងមកវិញមកដល់នេះវិញតើបាទអើមានទៅទីរិចឯនោះហ្នឹងអើឡប់មកដល់នេះវិញមិនអាចទៅអូបានទេបាទយំយកអានោះអានោះក៏បានដែរខ្ញុំលោចង់គុំឲ្យអូខ្លាំងខ្លាំងខ្លាំងអញ្ចឹងខ្ញុំគួរទៅទិញអីផ្សេងវិញកោតការនេះហើយទៅយកតាំងយកនេះទៅដាក់តាំងហើយតោះចូលឆ្នាំដាក់តាំងណាមានកប៉ែតអត់ខអត់មានអត់មានណាចឹងអានឹងក៏បានដែរចឹងតែបីទីមីគេទិញមួយយោចំណាញ់ជាងក៏លក់តែ10000ទេតែមកមួយកំប៉ុងហ៎ណាគឺគ្រឿងស្បិតរបស់ទៀតស្លាប់ធ្វើអីបងអូនហើយក្តៅមនុស្សយើងត្រង់ចង់បានមកត្រង់ទៅក្នុងសង្គមជាតិរូបជាតិទេគ្នាត្រង់មិនបានហើយខ្លះបងអូនមិនជិះម៉ូតូនេះក៏យើងត្រង់ដែរក្តៅហើយហូតហើយតែម្ដងហើយទឹកដាក់ម្នាក់ម្ដងទឹកជាក់ជាក់ហើយអត់ត្រាំទៀតនៅដាក់ក្នុងបបលិតជាងទៀតដើម្បីយើងបន្តដំណើរទៅដល់កោដៅហើយទៅដល់កោដៅហ្នឹងរំទៅដល់គឺម្នាក់ម្នាក់ស្រីទឹកអញ្ចឹងទឹកហ្នឹងយើងប្រមត្រង់ទេយើងគិតបៃស្មានណាអាចថាយើងទឹកត្រឹមទៅមកឲ្យគង់កយើងមកឈួតហើយធ្វើដំណើរទៅទៀតហើយម្នាក់ម្នាក់តស៊ូវ៉ាកាំងនេះទៀតអញ្ចឹងThank you.
ែងអស់ហ្នឹងណាតាមនេះតាមកតាតាមអីហ្នឹងគេដុតងូតអស់ហើយព្រោះតាមនេះគាត់មកម្ដងកាដែរខែខែវស្សាណាតែលើខែប្រាំងទៅស្ងួតហុយជីងបងប្អូនមើលគេដុតអស់នេះតាមនេះលេងចឹងធម្មជាតិហើយបោកតង់យើងក្តៅទៀតគេដុតទៀតទៅលេងធម្មជាតិតែម្យ៉ាងដែរជិះម៉ូតូកាត់ព្រៃកាត់វីលចេះសប្បាយម្យ៉ាងដែរបងប្អូនខ្ញុំចេះតាមគេទេនេះផ្លូវទៅណាទៅណីទេនេះម្ដងជើងខ្ញុំជីណាទេសភាពខាងឆ្វេងដៃខ្ញុំស្អាតតែថតអត់បានអោហើយកាវាពេលឡងបងអូនពេលរដូវប្រាំងទៅខែក្តៅអញ្ចឹងគឺផ្លូវអត់បាក់ភកទេហុយហុយទៅហ្មងណាមិនថាមនុស្សទៅម៉ូតូក៏អាណិតឯងក្តៅពេកក្តៅទៅម៉ូតូទៀតតែម្យ៉ាងដែរខាងចូលយូរចេះតែបើក្តៅយើងបានតែម្លប់ឈើជាក់ជាក់អីទៅយើងក្រន់ដែរវាបាំងពលឺថ្ងៃយើងអត់ក្តៅទៅដួលទេលឹកនេះដួលមិនសឹមអញដើមជួយដួលបងប្អូនក្រង់ទីវាចឹងហ្អេចុយThank you.
MMMM តោតោរុកព្រៃមិនដែររយៈពេលរុកថាជាកន្លះម៉ោងជាងនេះចឹងកន្លះម៉ោងចង់ម៉ោងមែនទេអីហើយបាយហើយអត់មានទឹកផឹកទៀតអត់ទឹកផឹកហើយឥឡូវម្ហូបយើងអត់ចង់អិនទៀតមានតែមីឲ្យឆ្អិនខ្លួនទៅនៅលើម៉ូតូលើម៉ូតូហើយដេញនេះគឺយកគ្រប់ឲ្យបើកម៉ូតូបណ្ដាដាំបាយបណ្ដាអីដេញធម្មតានេះទឹកអីយើងច្រក15លីត្រ16លីត្រកន្លះដាក់ចូលសោកយកសោកយកហ្មងសោកយកសោកយកយ៉ាងមកគាត់ដែរណាគូយឺតដល់នេះដល់ហើយនៅពងរអវាមកស្ដីបងប្អូនអើយឥឡូវដល់ពាក់កណ្ដាលផ្លូវឬក៏ចង់បញ្ចប់នេះឥឡូវនេះឥឡូវដល់ពាក់កណ្ដាលផ្លូវក៏ចង់បញ្ចប់ពាក់កណ្ដាលសិនណា 80% ហើយឥឡូវប្រូឌីនេះគាត់មើលគុយតាមនេះសិនតែគាត់ថាអត់មានគុយទេមានខ្ជិលខ្ជិលអត់ដឹងថាម៉េចទេមានខ្ជិលខ្ជិលឥឡូវមានដល់សម្រាប់តិចសិនតិចទៀតទៅមុខទៀតព្រោះអត់តន់ដឹងគោដៅយើងតាណាច្បាស់នេះតែមិនដឹងមិនដឹងថាមានគុយហើយតែវាខ្ជិលខ្លះខ្ជិលខ្លះវាអត់មានអញ្ចឹងណាសំខាន់គឺអាកាសធាតុគឺអូយត្រជាក់ល្អណាស់បាទធម្មតាគឺដីឡើងហុយជីងមិនទឹកមិនតណក់តាទៀតបាទកុំនងយើងនេះគឺយើងជិះម៉ូតូរុកព្រៃនៅរកគុយបងប្អូនតែគុយយើងអត់ទាន់ឃើញជាលទ្ធផលអីធំដុំទេបេះតានៅខាងភូមិញោមខ្វាក់អីខ្វាក់អីគាត់ថាមកអីយកបេះណោះតោអាយជួយអាយុថាមកប្រៃគុយមានមកថាមកសាអូប្រៃគុយមកប្រៃឡង់វាគុយបានមកនេះហ្នឹងហើយប្រៃឡង់អីក៏មានដែរអីក៏មានតែតាអត់ជួបកាលអត់មានទឹកផងហ្នឹងមកធ្វើមែនតើកតាបខ្ញុំដោះអត់កើតបើដោះទៅដល់វាបាក់ដាក់វិញជាប់គ្នាទាំងអស់ភិកច្រើនខ្ញុំអ្នករៀបចំត្រីបនេះខ្ញុំរៀបចំច្រើនទាំងអំបើទាំងសាច់ទាំងទឹកជំនីមិនបីតែឯងផងខ្ញុំរាប់រងច្រើនអូតមួយឥឡូវបន្តពីអូតហើយគឺយើងយកអំបើមកភ្លក់ហូនជាមួយនឹងគុយសម្រាប់ខ្ញុំគឺយកពីដៃដៃចន្ទិញគឺភ្លក់តែម្ដងអត់រញ៉េរញ៉ៃទៅបេះទេបើគុយចាស់ទុកតែមួយយប់ពីរអីទុំហើយអត់យកចែងទៅអានេះខ្ចីទុកបើយប់ក៏មិនទុំផងហ៎គុយអាចចាស់ចាស់ថ្ងៃមុនហើយខ្ញុំទៅផ្ទះពីរយប់ក៏មកវិញទុំឡើងច្រាលហូបទៀតដល់ឆ្ងាញ់ទុំច្រាលហូបឆ្ងាញ់វិញអានេះដឹងឡើងមិនទេបើខ្ចីនោះខ្ចីមានតែចត់ហ្នឹងឯងចត់ជួយចត់ជូនហ្នឹងឯងគុយវាអាចទុំតែនឹងទុំប្រភេទស្អីជួរបងប្អូននេះសំខាន់ងើបពីមឹកយើងកំពុងតែហុកគុយខ្ចីជាមួយនឹងអំបិលសាប់មែនទេយើងគុយទុំបើខ្ញុំអត់ហូបទេដោយសារតែអត់មានគុយហូបចាំទៅរកកន្លែងមានគុយច្រើនតែខ្ញុំហូបអូនេះទៅដល់កនេះគេជ្រុលរបតាំងរយនឹងម្ដងហ្នឹងគឺគួយមានមិនដឹងមានអាចៃចិត្តតានឹកជីញរោមកខាងនេះគឺនឹកជីញរោទេ37មកហើយវាកន្លែងស្អីមិញបើនឹងលឿនដែរអត់ចូលលេខទៀតតោះប្រសិនបួរមកហើយ
លមួយហើយពីបែឡាខ្លាក់ពេកបាត់ឆ្ងល់ដួលទៅហៀបដល់ហើយដួលទៅពោះមកចាំមិនចាំដាក់ប្រេងខ្មៅច្បាស់ណោះវាដាក់ចូលស្រាច់ងាយខ្ញុំនិយាយចឹងខូចខ្ទេចហ្មងខាស់ហ្មងនឹងតាណាគេដួលពីបាត់ដល់យើងរកដល់កន្លែងណាដល់ហើយដល់ថាមកកន្លែងក្រោយវិញកន្លែងយើងញ៉ាំស្អីជាមួយអំបិលគួយខ្ចីមួយអំបិលមិញហ្នឹងណាហើយបងបងក៏ឃើញគួយនេះម្ដងនេះវាសម្បូរដែរអញ្ចឹងសម្រាប់ចិត្តតែឈប់បេះគួយនៅហ្នឹងទៅពួកថាក្តៅខ្លាំងហើយហត់ដែរបាទនោះចន្តោះបានមួយមកបោះខ្ញុំមួយមើលបានមួយដល់បានមួយដល់អង្គុយមែនពីយកកាន់សំងតែមើលយូរទៅជ្រិញធ្លាក់មួយណែបងអើយមួយពីរដំបងគេពេញហើយបើយូរទៅជ្រិញហ្មងជាតិហ្មងបងគេធ្វើក្បួយណបើចង់ទិញមកដាក់ស្នាប់ចឹងលើធំទៅគេបានហើយយកតែស្គីមកពីរយកអេសេសសរីមកណានៅណាព្រៃគុយខុសពីព្រៃខាំភីតែខ្ញុំបាននេះចែកលេខពីខេមយើងបានកូនគុយមួយកូនគុយតូនគុយហ្នឹងកូនគុយហ្នឹងកូនគុយអានេះមេគុយហៅកូនគុយហ្នឹងតាគុយអាចទៅវងនេះខាញ់នោះខាញ់ខាញ់ទៅទៀតមើលតូនេះលេខប្រេងបាតចង្វាក់ហ្នឹងគឺមិនបាច់ដាក់លេខប្រេងបាតឲ្យជាងលៀបទេគឺវាអូតូម៉ាទិកជីកដល់ណាវាសើមតាមហ្នឹងលើយើងរៀបចំរអោសនេះរៀបចំកន្លែងជំរំតង់យើងខាងក្រោយនោះបងបងពងរអោសឬអីគេខ្ញុំស្អោះពេកមកថតនៅនេះហើយនេះនឹងអាសានៅនេះវាភ្លឺវាភ្លឺល្អណាវានឹងស្ដុកបន្តិចហើយកន្លែងយើងដេកលើកនេះគឺវាបៀតថាមានព្រៃមានអីតិចតួចហើយគុយបែរតន់នេះស្មានបងប្អូនយើងអាចបេះពេលព្រឹកវិញឥឡូវយើងរៀបចំកន្លែងធ្វើម្ហូបដើម្បីដើម្បីអញ្ចឹងណាព្រោះយើងហៅហើយជិះមួយថ្ងៃប្រខៀនសភាសាតលើវាហូតហែងអត់មានទឹកនេះឯងមិនដួលម៉ូតូទេឥឡូវយើងរៀបចំកន្លែងហ្នឹងសិនតាងីទៅស្កាក់ខំរកុយហ្នឹងបានគុយមកថងហេបានមកកានសុខចិត្តបានបានមកកានឯណាផ្ញើពេលវេលាសិក្សីអូយអូយបានផត់បានលេបទេខ្លាចអត់ភ្លើងបាត់មានថ្មតែមួយបញ្ញាដល់ពួកហែងយេពួកហែងបងព្រះនេះលើកទាំងអស់យេពួកហែងខ្ញុំមកនិយាយខាងរួចបាទតែខ្ញុំថត
អត់មានកំរាងទេដល់ខ្ញុំទៅខ្ញុំដាក់ខ្នងងប់ពីដឹកមួយបានថ្ងៃក្រោយណាអង្គហើយមើលដល់ម៉ែសង្ឃុំម្លេះលោកអើយលាក់ទីអើយបាត់ចង់3ឆ្នាំលៀងសិកោនេះលៀងសិកោលៀងហើយណ៎ណាលៀងឆ្នាំងនេះតង់មងដនចំដនខេមភិញបងតង់គេនេះគឺលំដាប់ VIP ហ៎បងគេមានទាំងហាលទៀតហើយគេនេះ team work យើងកំពុងតមានញឹកកាត់ភ្លើងឆ្នៃចក្រានបាទដាក់កៅអីដាក់តុកអូលិចលិច IQ ទៅអាចារ្យហ្នឹង IQ មកលៀងអត់ប្រើបាទក្តៅហើយបកាត់ភ្លើងទៀតតែមិនបកាត់ភ្លើងអត់មានអីចំអិនអាហារឡៃមែនដេកធ្វើអីដាក់តុករុំអីចុះគេហូបគេឡើងទៅអាយឈូអីអាយឈូអត់តង់ខ្ញុំតង់ខ្ញុំដំបងថាអត់តង់ដាក់ដំបូលគម្របនេះទេចង់ដាក់លៀតតែតមកតមកដាក់សិនអូតុកនេះមានច្រើនតាខ្ញុំមានក្រាស់ឈ្មោះអត់នេះអូ my god MMM ឆ្នៃបានទៅជាចង្ក្រានមួយអែមអាណាស្កោណាអាំងនេះអូនេះស្ងោហ៎គូភួយអត់ទេណាបងប្អូនណាឌីដេអ្នកទិញនេះសើសុបនេះតែមានបន្លែអត់ហឺមានបន្លែចុងភៅទឹកដល់ហើយទឹកមានដាក់កកអញ្ចឹងញោមមានធ្វើអីទេអត់មានធ្វើទេចាំទៅមើលចុងភៅគេធ្វើទីចុងភៅពុំតាជូតក្បាលកាម៉ាហើយចាប់ដើមហើយតែបន្លែដឹងណានៃទេគឺមានតែសាច់គោយកជ្រុញអត់យូរណាស់មកនេះទេហើយខ្ញុំរើជ្រុញឲ្យគាត់មួយសិនសំខាន់រើជ្រុញបាត់ជ្រុញដល់ណាហើយក្លោម៉ាន30000 15000ហើយតាមក្រោយច្បាស់ណាស់តែគេបកកាយហើយដាក់ទៅចុះការប្រាក់ទឹកដែលយើងយកមានទៀនទឹកយកមកបើទឹកជានេះថាជា20លីត្រទឹកអស់ទឹកចុងកំដុំឆែបលឹបហេញដាក់ម្ដងទៀតក៏ហេញដាក់អីហ្នឹងអីទេដាក់ហត់ដល់ក្រួនអូនយកហើយថោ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 ទឹកយើងមានតែប៉ុណ្្នឹងទេអាសាមកដែរតាមមកឆ្លងហើយយកទឹកអីយ៉ាទៅមកអីទៅ
ទៅមែនគេដាក់ដាក់ម៉ាំងកំប៉ុងអត់ដែរដាំផងមិនចាប់ដាំលងងឹតមនុស្សចាប់ដាំហាវក៏អូមានពងទាពងអីណាណាអំហាណាបើបេះមានម្ដងម្ដងឡើងរុចរើដែរនេះនេះនេះគេមករៀបរៀបដាំស្អីដាំបាយដាំបាយមានពងមានអីហ្នឹងអាហ្នឹងក៏មើលកាមេរ៉ាឡោអូយនេះ content creator ទៅណាលំលំមែនលំលំទៅទៅណានេះកាមេរ៉ាទូចទេនេះកាកកាមេរ៉ានេះកូនកូនឥឡូវងឹតហើយចាំមើលអដនអត់ទេស្មានហើយណាបានបើឆ្ងាញ់មែនមែនគេមិនមើលនេះអូដល់កោតិចតិចទៅតិចតិចហ្នឹងកោដាក់ខ្លះទៅហ្នឹងទៅពីឆ្អិនឡើងដល់លើហ្មងយើងបួនទៀតនឹងដាក់អស់មកទៅពូពួននេះវាវិញនេះហ្នឹងនឹងរាប់ខ្វះទឹកធំលៀងដែរលៀងអូហូបងដាក់ប្រកបហ្មងនេះបន្ទុកព្រឹកនេះព្រឹកព្រឹកទៅបានវីណាហើយដាក់អញ្ចឹងទៀតពូកមែននេះចូលដាំទេអងបងបាក់អីញ៉ៃញ៉ៃទៅវិញអញស្អិនអមអមស្ងាត់ណាស់មិនអត់ឮសម្លេងសត្វពេកគោអត់មានថែមគ្រឿងអីទេគោលក្រែងដេញអត់មានមិនឆាប់មើលបងដោតឌីចេញមកតើតើខ្ញុំប្រាប់ផ្ងែត្រង់ហ្នឹងឯងតើតើខ្ញុំស៊ីមកទេយ៉ាយកគាត់គេស្គាល់ហើយមែនសម្រាប់ហ្នឹងឲ្យស៊ុបខ្ញុំចង់ចេញសោះហីអឺខ្លាញ់ចំបើមកឲ្យហុយជាជាតិមើលសុបដៃទៅជីតអស់ជីតហើយកោផងកោផងអើយអើយកំពូសុបហ្នឹងកំពូសុបមានគ្រឿងអេបាយទេបាយយើងប្រែយីមកឲ្យវាសុបជ្រុងមកអូសុបនេះទៅគឺខែតហើយគេទៅពេកព្រៃដែរមានណាគំរងទិញបើខ្ញុំអត់ទិញបានអីហូបនេះទឹកអូយកទិញមកទឹកអីប្រាសុំគេមកដបកូននេះធ្វើអាំងអាំងហូបលេងហ្នឹងបីដល់ប្រៃជីវភាពទៅប្រចាំដោតវិញប្រឡាក់សាច់គោទុកម្លែកទៅប្រឡាក់ម្លែកទៅនេះដីលិចមុខរហូតសុំមើលលិចមុខ
គិតប្រៃដល់ហ្នឹងប៉ណ្ណឹងជាតិហ្នឹងប្រៃពេកបាក់ហុំអស់គង់ទៅអត់មានទឹកមានអីហ្នឹងគោនេះបើចាច់ជាដុំគ្នា5នាក់ចូលមកចាច់ជាដុំវិញហាន់យកហាន់យកហូបដល់គ្នា4 6 8ហាជំរាបសួរពុកម៉ែបងប្អូនគ្នាពីចម្ងាយនៅព្រៃបាទព្រៃនេះហៅថារត់ទៅព្រៃឡង់ដែរប៉ុន្តែនៅមជ្ឈមណ្ឌលខាងភ្នំជីមានន័យថានៅជាយខាងត្បូងអញ្ចឹងព្រៃនេះគេហៅអីអាភិជួយហៅព្រៃអីព្រៃឡង់ហ្នឹងឯងហៅព្រៃអីគេអូនេះគេហៅកងមាសតំបន់កងមាសតំបន់កងមាសជីធម្មតាអាព្រៃហ្នឹងខែវស្សាអញ្ចឹងខែវស្សាទឹកហូរតាមទៅផ្លូវអាព្រៃជីហ្នឹងហើយយើងដែរមកតាមហ្នឹងហើយតិចស្អាតហ៎តែខ្ញុំមិនដែរមកតាមហ្នឹងអត់ដែរទេគៀងទៅខាងភ្នំជីទៅឡើងហ្នឹងផងសេងទៅផ្លូវស្រួលផ្លូវនេះបើខែវស្សានឹងទៅល្អនេះវាខាងកលុកអត់អត់មានបញ្ហាទេវាទឹកខ្សាច់ទឹកស្អាតហ្មងផ្លូវចៃថាទឹកវាអត់ភក់អញ្ចឹងយើងជិះទៅតាមថាគេក្រាំងហ្នឹងហើយហ្នឹងជិះតាមក្រាំងប៉ុន្តែផ្លូវទៅភ្នំជីប៉ុន្តែបត់អាកន្លែងចូលគូមួយហ្នឹងកាត់ស្ដាំដៃហ្នឹងបត់ចូលមើលហូពូកន្លែងយើងកែងកន្លែងយើងទិញអីវ៉ាន់មានផ្លូវកែងកាច់ស្ដាំមួយជិះតាមហ្នឹងហើយហើយកាច់ឆ្វេងមករហូតមកធ្លាក់មកផ្លូវយើងនេះធំដែរគិតជាគីឡូឆ្ងាយដែរនេះ10គីឡូតាពីភូមិមកពីអានចឹងតែបើរាប់ពីតំរិញមកចូល30គីឡូគីឡូម៉ែត្រគីឡូចឹងសាំងម៉ូតូយើងមិនអស់ទេនៅព្រៃនៅតំបន់កងមានសម្បូរគុយច្រាសណាក៏មានដែរតិចច្រាសគេទៅតែមានបានហើយណែនេះបើនៅសាបានអែមបេះទាំងអស់ផងតែទុំហើយមិនព្រឹកនេះយើងដឹងថាបេះគួយដឹងបានមកឡើយបានដឹងទេបើមានអ្នកកំងកំងទិញមកអីទេកំងហ្នឹងបើយើងអត់បានអត់សួរបានទៅដល់មកឈ្មោះ5គីឡូ10គីឡូរាប់ចូលគ្នា100អ្នកជាងអ្នកឆាតមក10អ្នកជាងអ្នកខំហ្នឹងខ្ទង់ជិត100ចូលចឹងបើបងប្អូនណាចង់មកបេះគុយឯតាមតំបន់នេះគួរដូចចង់ទិញទេគ្មានអីគួរលុយគុយលក់អស់ទេសម្រាប់មានគុយលក់អស់ក៏ប៉ុន្តែបើថាមករកខ្លួនឯងជូនឲ្យមកហូបមកដល់កន្លែងបងអូហែកមកជឿថ្មីថ្មីថ្ងៃនេះថ្ងៃនេះថ្ងៃមិញហូបគឺឯងវាឯងតែលើមិនតាន់បាយទេអ្នកម្នាក់មកស្អុយហើយអត់អីទេយើងនៅរស់តានៅឡើយហើយញញឹមនឹងប្រព្រីកចុះវិញមិនទេស្រស់ស្អាតវិញម្លេះទេចូលមកមកទេហើយប្រោះដូចដូចវិញមិនជ័យយូរណាបងប្អូនទន្ទឹមតែយើងរងចាំលេងជ័យក្អោយបងឲ្យរងចាំហូបអាហារយើងក្រោះឆ្អិនពេកមានកាហ្វេមានអីណាប្រដាប់ឆុងប្រដាប់អីដាក់សកូហើយទីទៀតយើងនឹងមានវេទិកាប្រាជ្ញគ្នានឹងពីតុកកាហ្វេក្នុងព្រៃអ្នកប្រាជ្ញគឺមានធ្វើមានកម្មភាពពីតាបឡោយកមក1គីឡូបន្តហើយកំពូលអ្នកប្រាជ្ញនិយាយដើមគេនេះបោះក្តីមែនអូអានេះគឺល្វីយ៉ាងហ្នឹងទេអត់ដែរប្រើទេយីមែនខ្ញុំតែទិញទាំងចឹងទេអូគេហាត់បានទៅស្ដីដំដៃហាត់នឹងចឹងដែរកាលហ្នឹងចំណាប់ដែរនេះចំណាប់អ៊ីងចំណាប់អ៊ីងទៀតភាសាអ៊ីងមកណាទៀតអើយអ្នកវិញអ្នកលេងវិញចឹងដែរអញ្ចឹងអ ីគេទៅផ្លូវបាក់គេមានហៅផ្លូវបាក់ផ្លូវយាយាបាក់នឹងអីគេថាយើងថាយើងសោកម្លាំងហ៎អាខៃវិញសោនឹងអីអាត្រូវទៀតហេបើអ្នកតម្រិញអត់និយាយសោទេអ្នកពូញោគេហៅអីបើថាហេវក៏ហេវវិញហត់ហត់អី
អត់មានថាសោទេតែពេលឮពាក្យសោឮពាក្យនឹងទី1អ៊ំណាទេគាត់ឡើងទៅអឺខ្ញុំជីជួបគាត់មួយព្រឹកក្តីគាត់និយាយថាសោចុះស្អីគេអ៊ំសោមិនកាត់យល់ទេអូហត់ហាវហត់ហាវខ្ញុំណាអើយអើយនេះជឿនលឿនបងចាប់ຕົមលឿនអើយអូនឯងឡំអើយនេះជឿនលឿនអូនចាប់ຕົមលឿនណាឡើងពេញក្រមុំដូចអើយនេះជឿនលឿនបងសុំដាស់ទឿនប្រយ័ត្នពីអ្នកណាយកតែពេលខ្មែរសម័យបុរាណកលយានវសិនបានគង់នំឡងចាំបានអ្វីក៏បានហើយបានគង់ញ៉ាំអារេងត្រាប់ដីទុនលីកំពុងគឺអត្រានៃគុណជាបានដែលគុណតាំងមហារិទ្ធិរបស់កញ្ញាបរមមានចិត្តថាស្មាតម្នេវត្រូវការនោះតែមួយអសង្សាចូលមកដេកព្រៃជាមួយបងណាដាក់ភ្លើងអាយអាយផងគ្រុញអស់ផងហ្នឹងបានឌីថែលខ្លះតើដល់ទេតើឌីថែលអីយើងនិយាយថាវាមើលទៅល្អស្អាតចឹងណាអូខ្វាយឲ្យដឹងនេះអូគេកំពុងជីករើសជីកគួរញ៉ាំពីអែមហ្នឹងបែរថាម៉េចខ្ញុំអត់ដឹងដែរឃើញគួយអាយយូរចិត្តនិយាយពីថាអែមខ្ញុំមិនសួរខេមរ៉ាសេរីមុនផងគួរចាប់ពេលគួរអឺចាប់អាសត្វនេះហូបអីសត្វអីកូនចរិតនេះនេះសត្វនេះអីស្អីមេស្អីហ្នឹងអឺចាប់ហ៎មេនឹងអាំងបានតែគេលីងតាបាទឃើញមួយមួយណាសង្ស័យទេមានអាត្រួយឆៃក៏ដាក់ចាប់បាននេះណាដាក់ឈូសមើលគេថាគាត់ឈូតាមដីហ៎នឹងអានឹងតាមដីទៅហ៎នឹងតាមដីសិចសិចម៉ាមួយទៀតម៉ាទុកនឹងទៀតអូកាន់តែលេខតិចកាន់តែខ្លាំងអូជិះជិះអូនអត់មានខ្សែអត់មានខ្សែមានខ្សែយោងញាក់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 កើតធំបាយធំតមានវើមិនដៃអត់វើតាមព្រៃតាមខ្សែនោះកណ្ដងណែដុយពីកូននេះចែកគ្នាម្នាក់ម្ដុំសមហ្មងយើងហូបរួមគ្នាវើអត់ស្រស់គេយកមួយទៀតចាយកណារឿងស្រស់ហ្មងមិនវាឆេះភ្លើងក្រៀមអស់ហើយយកយកយកបាយបដៃនេះឆាំងបាយដាក់ទៅនេះទៅវិញហ្នឹងហើយណា Okay let's go ឯងប្រតាប់បាយអត់ព្រមគ្របព្រមអីណាបើកអត់គ្របវិញសោះចេញយ៉ាជួបអូនដំបូងបេះដូងបងស្កាត់ទៅបានស្រីអូនញៀងខំអូគុណលោកស្នេហ៍ឆាប់ចាំងរលពេញបន្ទូមិនដឹងថាអូនគិតដូចបងដែរឬទេរាល់រីយប់ថ្ងៃស្រមៃកាត់ណាពេលនេះរកបងក៏ដោយរៀងត្រង់នេះខ្ញុំសោកក្នុងស្នេហ៍ថាជួយនេះ
ាញ់ដងកុំនៅចាំអូនចាំឫសូនសំខាចាំអូនត្រឡប់មកវិញមករកអាទិត្យសំសាទោះបីរករយតែឆ្នាំក៏បងនៅចាំជីវ៉ាចាំអូនត្រឡប់មកវិញតាមពីងសនអូយទៅថែមថែទៀតឡើយថែមថែមគ្រឿងតិចហ្នឹងកន្លះដកបានណាបានហើយបានបើពោះទៅផុយមែនទេណាបើពោះទេមើលមានអីសល់យើងដាក់ថែមគ្រឿងតិចហីនេះលមួមឡានកូនកំបាត់ហើយឥឡូវអត់ទុកចិត្តថែមគ្រឿងទៅខ្លួនឯងនេះសាច់លមួឆ្អិនណាសាច់អូសាច់ឆ្អិនហើយសាច់នេះគេដាក់ជាប់ផ្នោជាប់ផ្នោហីអត់វេកលែងអត់ទេមិនកើតទេមិនកើតទេដឹងមិនស្រស់មែនស្រស់មិនជាប់នៅជាប់នៅហើយអូយអញ្ចឹងហ៎ចាហើយសាច់ហ្នឹងហត់មិនឈ្ងុយហ៎ឈ្ងុយឈ្ងុយអេងឈ្ងុយអេងនឹងឈ្ងុយអាយយោប៉ណ្ណាគេប្លាក់ឈ្ងុយម្លេះពួតទេទៅម៉េះណាឈ្ងុយហ្មងអូយញ៉ាក់សាច់បងអូនអើយអូនអើយបាយណាស់បងអត់ឃើញអត់ឃើញដេញយកអាធម្មធម៌អូយបាន2នាក់បាទអត់យកយូរណាស់ហ្នឹងបាន2នាក់បាទអត់យកទេអត់យកអត់ចាំបានគេឡើង2ទៅយូរ2នាក់ទៀតទៅទៅអឺរុំទៅតែមិនតែមិនដៅពេកដៅអូអស់លេងអើយឡើងហូតក្តៅឡើងអស់ពីខ្លួនបឺតនិយាយយ៉ាប់គេកោតស្អីយ៉ាប់កោតស្អីធៀបធៀបត្រមមកបានគិតបាយលើកដៃហាវាក៏ព្រលិញរួញម្លេះណាស់ទៅបាយទៅបាយមកចឹងបាយនេះហោក្របក្របគុំផ្លែទៅណាមកដូចអត់បានយកទៅមកមួយទៀតបាទអើយមានបាច់លំអើខ្ញុំអត់ទៅព្រៃដែរខ្ញុំសុំតានេះបានមិនដូចស្អត់ដែរឡាប្រីឡាប្រីពីនេះនេះធ្វើមុខមួយថ្ងៃនេះឡាប្រីជឿមួយបើកណ្ដាលគេឆ្អិន 100% ហ្នឹងតែតើតើខាងនេះមែនហៅទៅខ្នៅទេហ៎ជាប់ខ្នៅត្រូវការដាក់ក្រមចោលអស់ត្រូវការស្អាតម៉ោងនេះមិនមែនម៉ោងដាក់កែវទេសោះយើងញ៉ាំបាយ Yes sir you know អូនអត់ខ្វះណាយ៉ាប្លង់បនដល់ជះហ្មងបាត់ជាតិអើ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 យកត្រង់ទៅខ្ញុំមកដល់ធ្លាក់នឹងប្រាំមកហើយអូមកខ្លាននោះណាអើអត់ខឹងអត់ខឹងមិនលើផាត់ឆាតាទៀតនេះបងប្អូនណាអត់បានមួយថ្ងៃមុំទៀតដែរហូបខ្លាញ់នេះរកពុបផ្លៃនេះហ្នឹងអូផ្លៃខតសូបអូវ៉ាវឡើងទឹកឡើងលឿងល្អណាស់អានេះស្រាប់ដុះហ៎បាទបាទបាទអូខេហេថតបោះសិនតិច
ទៅផ្លិបនេះគេមែនខ្ញុំធំណាស់វ៉ាវខ្ញុំធំណាស់ខ្ញុំដល់ទៅដល់យកកម្លាំងវកដៅហ៎មកអោះនេះទៅទៅមកមានសាប់ពេលដែរសាប់ពេលញ៉ាំពេលណាឯងធ្វើម៉េចយ៉ាងហ្នឹងក្តុងក្តុងដល់ទុយអ្ហាមកយ៉ាងបែកពីហូបខ្លួនឯងក៏មានយូរមកដែរបាយស្រួយអឺញ៉ាំមីចានហ្នឹងញ៉ាំតាមមួយចាំដល់ណាទៀតបើហើយមួយថ្ងៃហើយបងប្អូនញ៉ាំទឹកសុខគេអូអូពងទៅប្រយុទ្ធហើយនេះយូរនេះគឺស្កាញ់ហ៎ឥឡូវអាចយកហើយញ៉ាំទៅម្នាក់ឯងអូជិតព្រោះថាអត់ទឹកងូតយើងគាត់ងូតញើសជាមួយអមជាមួយស្មាត់ដាវកដៅនេះគាត់ចាំជើងអីហូបទៀតដាក់នេះពឹបទៅខាន់វឹបវឹបទៅទៅយ៉ាងណាដូចខាន់ទឹកសុបគេថយសាប់បន្តិចបន្តែមចាំបន្តិចប្រៃច្រើនទៀងឡប៉ិនណានេះអឺអស់លើហើយនោះខ្ញុំថតទៅយកតែប្រៅចូលមកយកនៅអត់ទីអានិមកបដាសាច់ប្រឡាក់ក៏ឆ្ងាញ់សាច់ស្ងោរក៏ផុយមនុស្សយើងហូបក៏មានកម្លាំងតែថាយើងហូបជុំនេះហ្នឹងវាឆ្ងាញ់យកដុំនេះទៅហាន់តិចទៅចឹងនេះវាស្អីស្អីហាន់ហែកនេះហូបទៀតមកដាក់ដាក់ហាន់បន្តមកខ្ញុំហាន់ចឹងមកខ្ញុំហាន់ខ្ញុំឈប់ហូបបាយខ្ញុំហូបតែសម្លស៊ុបសាច់ស៊ុបអានេះសាច់អាំងខ្ញុំអោចឹងហ្មងតប់បន្ទាប់តិចមើលអូនតិចមើលអាហ្នឹងបងកត់ចំក្រោយមិនយល់អត់អូននេះអុយអត់អេមអាហ្នឹងឯងអេមអូនណាមានហុកខើតមកហ្នឹងទឹកជាលក់ណាបងទៅលក់ហីហ្នឹងអញ្ចឹងមិនបោះតែអានឌីនេះតតនេះមកនេះដីដាំឡើយបោះវែកក្តីទេបន្តមកបានប៉ុណ្ណាទេវែកក្តីតែវែកក្តីអីទៅប៉ុណ្ណឹងតែអ្នកឲ្យដងឌីហ៎មកទៅអស់ធូរជាងទៅជាងទៅកាន់លឿនដែរដាក់នទីមើលហ្នឹងសបាយរួចហើយនេះអូរួចអូចាំងសោះណាបងឌីគាត់ដាច់ចិត្តមិនគេបន្ទប់ខ្ញុំក៏បន្ទប់មកគឺខ្ញុំបន្ទប់មកទីក៏បងបងខ្ញុំយកជាការកែមអត់គេខាងកែមខ្វះក្នុងកណូនេះយើងនេះកែមមានកែអត់មកមើលចឹងផងកាហ្វេតិចមកដេកយំហល់បាយហ៎បាយ
អូតូវខើទៀតសោកទៅវាងាប់មុខណាមិនឆេអូគីរយគីរយទេងាប់ពីរគីរយអូប៉ោះយកចានទេទីដោះ sponsor អត់អីអត់អីដាក់ចិត្តលីកមែនពុះទៅទេពុះវាមកលេងយើងមូលចិត្តមកសរសានទៅមិនខ្ញុំលោកខ្លាចគួយតែលើតែអ្នករកកាប់ដែរចុះប៉ះនេះមិនពុះប៉ណ្ណតោតែអត់នៅងុំល្អហងតែកាទេអូមុំកូនយើងអើយតប៉ះកពុះនេះកើកើនេះប៉ះធ្លាក់ដាក់ធ្វើងាំវាមិនទៅងាំអត់នៅណែអត់អូនឹងអត់ចេញនៅណែអត់មានសេវាអត់មានអីទាំងអស់បើចង់លេងមានតែហ្គេមមួយហ្គេមអត់សេវាគឺមានហ្គេម Candy Crush លេងមកសេរីលេងអត់ឈ្នះពេលខ្លះពេលខ្លះដេនខ្ញុំដឹងខ្ញុំថាមកពេលអត់សេវាអញ្ចឹងខ្ញុំដោនណា YouTube អញ្ចឹងដោនរឿងណាថាវែងវែងមើលណាពេលខ្លះដោនចំរឿងខ្មោចដេកអត់លក់ទេដោនទុកមើលនៅ3 4រឿងទៅមើលអត់សុខគួយមើលរឿងទេលឿនមែនតើទឹកនឹងពេញជាតិនេះឈួយឈួយយកអូមកចេញចេញហីអូអត់ហ្នឹងបាទគាត់រស់ហឹមអូអញ្ចឹងល្អជាងស្រាអានេះកាហ្វេកាហ្វេក្របអត់ដែលហូបនេះអូយម៉ាធំកាហ្វេក្របតហ្មងនេះអឺហើយធំមិនកាឈ្ងុយយកធំនេះហូបតាតល្វីងអញ្ចឹងតែវាហូរក្លាស់ដបនឹងមិនទាន់ប៉ែហ្មងតិចប៉ុណ្្នឹងអត់ទេប៉ុណ្្នឹងក៏ប៉ុន្តែគោប៉ុណ្្នឹងមិនបីអែមពីមនិយាយតែមកសតម្នាក់ឯងសតចាក់ដេកមែនហ្នឹងមុំអញ្ចឹងអត់ដនថាអត់ចង់តែដេកលក់ដាច់សតដឹងតែរមាយអាយគេទៅកំឡុង idol ឡើងបេះគួយគេញ៉ាំកាហ្វេតែបន្តឯណោះណាកន់តិចមុនឡើងដាក់ក្របក្របក្របអូអានេះគេធ្វើចឹងហ៎អូអាហ្នឹងភ្លើងជំនួយមកពីសៅអាយជីវិតយើងកើតមកគឺដើម្បីលុយជំនួយប្រដានស
38ជាន់រៀបវាបដានវាយអត់ក្រោចេះទេអត់វាយក្រោខ្ញុំអត់ដែរទេតែបដានធ្លាប់បដានជ្រាបជើងបដានលីបដានជំនាញខ្ញុំកាត់កាត់សួស្តីបងប្អូនយុវជនចាំទៅទៅជ្រៅទៅហើយចង់មួយទីតាំងកន្លែងបោះតង់តិចស្អីស្អីខ្លះញ៉ៃញ៉ៃបងប្អូនហើយចន្ទឌីនពងគេរៀបអស់ហើយនៅតែខ្លួនឯងក្រោយគេតង់ដាក់គម្របទៀតខ្លាចដេកលក់ស្អោហើយចំណែកអាហារយើងនេះផ្សេងគោយើងកណ្ដៅចោលទៅអាចព្រឹកឡើងមានអ្នកត្រូវការមួយដាក់មួយមីមួយអីហើយណេះគេដេកណេះទៅបាទហេជាស្ដីលក់ដែរលោកហើយតង់ដីដីក្រៅសើគាត់មែនណាផ្លូវលឹមលឹមយ៉ាងរបស់គាត់ដែរបាទហើយស្អីស្អីសំប្រយ័ត្ននេះចន្ទឌិនចន្ទឌិនចៅកំសត់ដូចហើយតង់គេហើយនេះហើយនោះតាំងខ្ញុំតែគីតាមិនគីតាខ្ញុំអត់ចេះលេងហើយហើយមើលនេះម្ដងអូអីយ៉ូសំបីទៅកងតាក់ខ្លាទៀតគេទៅតង់មានដេកកម្មសាច់កម្មសុចិត្តដេកក្រៅយកតង់មកក៏អត់មានដេកតង់ទេអ្នកម្នាក់បាទនេះសំបរិយស្អីភួយហើយផងម៉ូតូម៉ូតូខ្ញុំទុកខាងនោះហើយមកទៅមើលរ៉ៃវីតាប្លុកមកមិនដឹងហើយអ្នកក្នុងព្រៃរឹងនៅរឹងនៅនេះហុយអាណាកាហ្វេហ៎ចូលដេកលក់ត្មងណែលក់ហ្នឹងរឹងអង្ដេនតែដេកអីដេកនោះដេកដីមកប្រៃសតតែមកបងប្អូនមិនពេលលេងលេងទេណាមានប្រឡោះផ្លូវដើរហើយមកដេកចឹងត្រឡប់របស់គាត់ហើយជាអាជីពរបស់គាត់ហើយគឺមានអីបងប្អូនហើយអ្នកដើរប្រៃតែប៉ុណ្ណឹងអូនេះគេមានភួយមានអីដែរខ្ញុំមិនទាន់មើលរបស់ខ្ញុំទេណាបាទអញ្ចឹងក៏យប់ហ្នឹងក៏រីករាយសុស្ដីសបិនល្អព្រឹកឡើងមានកម្លាំងឡើងបេះផ្លែគុយតែបងប្អូនចាំទស្សនាព្រឹកឡើងយើងរកគុយអីទៀតថាបានចឹងចុំបូតឆ្អឹងតង់មួយហើយហូអីនេះចឹងអូរបូតមែនដាក់បដោចឹងរបូតនេះខ្សោប៉ើងហ្នឹងមិនដឹងប៉ើងទៅណាទេក្នុងព្រៃចឹងដាក់ជាប់ចឹងលឹបបាទឯងមកយីឡៃក្លិងលឺអាលឺក្លិងតិចក្រុមខានដែរជាជាយើងអំលឺដល់មិនសំបីកាមេរ៉ា Sony ហ្នឹងមិនលឺអញ្ចឹងដែរអត់តែ Canon ទេ Canon អត់លឺទេ Canon លឺតែពេលថតវាបើកពេលយើងថតវីដេអូវាបើកកញ្ចក់ lens ឲ្យឃើញ sensor មកណាវាអត់រងខាត់តែតិចទេតែពេលយើងថតធម្មតាបិទធម្មតាយើងកំណត់
ើអូនិយាយចានិយាយទៅស្អីនេះដល់ទេនេះណាដាក់ទៀតទៅណាគេអង្គលេងទៅណាតើទៅណាទៅដែរណាខ្ញុំទៅរត់រត់ស្ទូចវាកន្លែងហ្នឹងភ្លឺវាសិតតែស្មៅវាដាក់ដាក់អាកន្លែងនេះអត់កើតណារងកន្លែងដាក់ដីរៀបអត់កើតណាឃើញអាបកោបកោដីព្រំដីហ្នឹងអាបកោស្មងកបុកគ្រឹះហ្នឹងឃើញនឹងទំនងវិញដល់ពេលវាជីដាក់ដាក់ខុសដល់ពេលដាក់ទៅនឹងស្អីគេដាក់ស្រួយធ្លាក់ណាធ្លាក់ដល់ពេលដាក់ទៅមកមកអត់អីអត់អីទៅតាមទៅថ្ងៃលិចទេថ្ងៃស្អាតហោះគាត់ទៅវល់លាប់អៀងអូគីហត់តនណាវល់ឲ្យអៀងបណ្ដោយអៀងហើយអាចយូចយូចខនត្រូលហ្នឹងអត់តនធ្លាក់មកលើស្មៅផងខ្ចាច់កែងស្មៅផងអត់ដើរបណ្ដោយអឺអាហ្នឹងគេវត្តថាត្រូនខ្ញុំធ្លាក់ខ្ញុំគួរខ្ញុំស្មៅទៅដឹងវាអញ្ចឹងគ្រប់តែត្រូនអត់ទេរីចាយបន្តែជិះគ្រប់ឯងវាមកតែប៉ះស្អីមួយវាអត់ដែរនៅលើចុងហ្នឹងទេវាប្រឹងរើមកទៅអត់ទៅដល់ដីបាក់ដៃបាក់ជើងក៏ដោយកាហាវិណាកាហាណាវនៅបានវាវិលកាហាណាវិលបានវាអត់វិលហើយហើយមួយទៀតអាដំបងអានឹង2 2ឯងទិញមកដើមដំបងបាន300 300ជាងដល់ពេលទៅចូលឆ្នាំអាគេសង្ក្រាននោះទុកធំក្តំធំទៅសង្ក្រានទៅពេលទៅទៅវត្តទៅវត្តទៅហោះទៅដឹងម៉េចតូចទេមិនក្តំធំហោះទៅទៅបុករៃញ៉ាដើមឈើដើមឈើនៅវត្តធ្លាក់មកនៅលើក្បាលប៉លីសលីយំអោយទៀតលីយំប៉លីសដល់ពេលខ្ញុំរត់ពីចងាយទៅវែងវែងបឹងម្នៃអើយទុនកលអាចចោបាក់ដាច់អស់លីងដៃជើងធ្លាក់កមកនេះហ្នឹងចោគាត់ឃើញចោទៅយកជើងមើលខាងអូននេះមានខុសគឺគីមបោអានេះលុយលុយទៅក្នុងទៀតគឺទាំងគ្រឿងទៀតខាងបើណៃចង់ធ្វើដូចទិញថ្មីទិញថ្មីទៅមកទៅកែមិនសិនហ្នឹងខ្ញុំធ្វើវាទៅប្រាពួកអស់ហ្នឹងទៅប្រយ័ត្នទៅអូទីលើក្រោយនេះសិតតែចង់បោះសោពួកអស់ស្អាតមែនខ្ញុំចង់បោះសងជើងវាអត់ទេមកវិញចង់ណានេះភ្លើងដាក់ចង់បោះសោស័ក្តិសិទ្ធដាក់ភ្លើងមកវិញឲ្យហោះទៅណាក៏ឲ្យបុកពេអីបុកអីហ្នឹងចង់បោះសោហើយសិតតែសែនទៀត40ម៉ាអូយសែនស្អីទេទិញមក40ម៉ាហ្នឹងឥឡូវយើងគិតមើលទិញមកបងយើងខ្ញុំចង់បោះសោមែនថារបស់យើងយើងមិនប្រើទៅស្បាច់សុំគេប្រើដែរនេះខ្ញុំឆ្ងល់ចង់និយាយថាយើងចេះជាទៅទៅទៅគ្រប់គ្រប់ជួយមើលវារៀងដែរវាពីច្រាំងដល់វារៀងដែរវាចង់រៀងនេះណាពីណារេនិយាយគេថាផ្ទះធ្វើអស់លុយរឹបកណោចង់កើសុំគេនៅលើកណាថាសុំគេនៅទៅហើយយើងទៅនៅបណ្ដោយទៅចាំបាច់ទៅសុំគេនៅរងថ្ងៃរងពលីធ្វើអីនេះធ្វើអីក៏មានថាអញ្ចឹងគេថាបន្តែវាជាស្អីវាអញ្ចឹងមែនហើយអញ្ចឹងអត់មានកៅថ្មទៅអីគេស៊ីតកទៀតតកចាក់លុយគេថាណាចៃអូនេះនេះគាត់បានដល់ 4K ដែរបាន 4K ដឹមបែបតែឃើញវា2លេខចុះអូតូ 4K តា full HD full HD 60 frame តែឃើញអានេះលីមករ៉េតខ្ញុំអត់សើស្គើទេគាត់រ៉េត30000អត់សើសឹកសើវាអានេះបើមើលកាននោះមើលវាជ្រួញមើលតាមគាត់គេបានច្រើនតែវាសាច់ដូចដល់ក៏ដូចមានអែនជាងមុនទៀតអាលៀនហ្នឹងដាក់លើទៅណាចបដៅអោខ្លាំងសុំខ្វេអាខ្លាំងនេះអាខ្លាំងលឺមានមានក្លៀកនៅបោះចិត្តបោះចិត្តអាកណ្ដាលអានឹងពើរៀងសសមើលបាច់អានេះម៉ាក់ខុនតូសាច់ដូចឈើមានម៉ាក់វងកាហ្វេឡៃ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 ពេលនេះបើអានេះមានម៉ាក់អានេះអត់មានម៉ាក់មានលុយយកក្នុងតែដាំពេជ្រ
តាមទឹកមកវត្តអានីគុំឡាយឡាយអញ្ចឹងផ្អែមមកដាក់ស្គរមកឲ្យគ្នាផ្អែមខ្ញុំចង់ញ៉ាំជាមួយដោះគោជាមួយអីតែវាស្អីគេនឹងជិញអានេះអូយមិញខ្ញុំសອບថាកន្លែងយើងនេះមានអីគេមានគេមកលេងជិះថាអើយគេដើរកាត់ឡើងស្ទឹកតែមនុស្សហ្នឹងចុះដូចអត់យល់សອບអញ្ចឹងចុះមានន័យថាយើងគេដើរកាត់មែនទៅណាកន្លែងអ្នកភូមិអ្នកអីដែរយើងសອບថាមានអ្នកភូមិមកឃើញយើងបោះតង់ទៅតែមកនិយាយបរោះស៊ីស៊ីក្រៅនឹងគឺបរោះសំរុំមានអាវទាំងអស់បាទឥឡូវនេះកំពុងទៅដាំទឹកហើយទឹកហ្នឹងដាំទៅអត់ពាក់អាវផងឬអីភ្ញាក់ឡើងពាក់អាវទេទឹកហ្នឹងទេអត់គ្រាន់ដាំទៅអីឬក៏ដាំគ្នាច្រើនទៅលើសូឡូទៅគឺសូឡូឯងអូនេះឯងឡំបាទហើយបាន3នាក់ដែរបានឌីឆុងកាហ្វេឲ្យអញ្ចឹងទៅយើងដាក់កាហ្វេក៏ទៅតែឌីតអត់ផឹកទេតែក៏ធ្លាប់ផឹកឲ្យមិនអីទេយើងចង់ឆ្ងាញ់ចង់ឈ្ងុយហ៎នេះណែរុំឌូមកអីកតាមកមានតែ2ទេអញ្ចឹង3ញ៉ាំវិកោ2ពងចុះពងមកអត់មានទេអេមានតែអានឹងយកពងគេអញ្ចឹងអានឹងគេຕົកប្រើប្រាស់ឲ្យក្រោយអូនេះអញ្ចឹងខ្លួនពងញ៉ាំលើសមែនចាច់ឲ្យគេអូណែមានអីក្រៅពីមីពឹកឡើងចេះដល់ណាទៀតឯបានមីមកទៀតបតែពងនេះខ្ញុំដាក់ទឹកសិនបានខ្ញុំដាក់ពងតាមក្រោយអូនអើយយកមកខ្ញុំហើយដាក់ពងក្រោយបើអីទេនេះខ្ញុំដាក់ពីលើគឺវាថាលើដាក់ទឹកហើយដាក់ពីលើហើយបានក្របទៅវានៅអាជាតិជាប់ភ្នៅហ្នឹងមកណាលុយទៅអស់ចឹងចាំមើលមើលទៅទៅយ៉ាងណាវាគ្នាចង់បែរដែរថ្ងៃ100ហ្នឹងមិនកើតទេហ្នឹងបើមិនសើមទៅថ្ងៃអស់ by 19មើលអោខ្ញុំម៉ាក់ brand NE ម៉ែជេកណាជេចុះវ៉ាវទៅខ្ញុំក្របអត់វិងុំជើងនៅជើងនៅហ្មងជើងនៅក្រុមហប់ទាំងថងមែនដាក់ពីក្រុមនេះទៅងុំអោអូខេចឹងមកនេះពីឆងប្រាក់យ៉ាមតាមមីហើយនឹងរៃដែរអីដែរទៅបានអីផងមើលមានទឹកបងនោះទឹកសុបបណាបណៃអូ my god វ៉ាវជឿរត់ខ្ញុំចឹងដែរវាប្រាអារម្មណ៍យ៉ាងនេះវាអត់មានរឹបទឹកជាមួយយើងវាអត់មានណាកំរប់បិទបើកធ្វើយើងអត់ហត់ទឹកបាត់វាមានជន់វាមានជន់តេងមួយយ៉ាងហ្នឹងយើងហត់បើកវិញជន់នោះក៏ដល់យើងThank you.
ហ្នឹងអីខាងបទីលតាអាឆ្នាំដើខ្សលឆ្នាំរៀកខ្ញុំប្រងឲ្យខ្លួនឯងកាត់អញ្ចឹងមែនគេមិនដាក់ឆ្នាំយកមកអត់ទេយើងដាក់ទៅក្រុមធីមយើងមានបញ្ហាអញ្ចឹងណាលឿនគាត់ដាក់ជ្រោះបយុបអញ្ចឹងទៅអាចសគ្រោះបានពួកខ្ញុំដឹកចិត្តពេលនេះសិស្សបងប្អូនអើយដកមីឲ្យមានក្តីសុខដេកបន្តិចសិនចាំដឹកគួយតែកុំហត់ខ្លួនម្នាក់ដោះកោនេះបងមិនបានប៉ះជាតិទឹកផងធ្លាប់តរៃបោះតង់ងើបមកមានទឹកសើមហេយកលើភ្នំមានទឹកសើមមកណាខែនេះណាអត់ដែរទៅដឹងចាំថាយកទៅជែកថ្ងៃឡើងបើខែមកក្តៅណាស់ទេក្លួយមានទឹកសើមពេលព្រឹកឡើងចឹងណានេះទៅទៅបន្តបងបាល់មានអីបោះនឹងបងអូនខាងដើររោក៏ប៉ុន្តែគួយវាមិនមែនថាវាមានគ្រប់តដើមច្រាងទេវាខ្លះមានផ្លែតូចខ្លះខ្ចីអញ្ចឹងតែខ្ញុំរកអាដើមណាស្រួលឡើងព្រោះយើងអត់ទិញឡើងហ៎អាគេជំនាញឡើងហ្នឹងគេតែយើងអត់ជំនាញយើងឡើងរកតាមរបៀបយើងអូអាដើមធំហ៎ទៅវងទៅរកណាវាមានវ៉ាវតើអូនតើអូនចាប់ផងមានគុកហៅហ្នឹងឡងដៃគូធីមវើកយើងកំពុងទៅរកផ្លូវប្រឡោះឡើងដើមស្គួយវ៉ាគួយគេថាដល់ខ្ញុំតែងគេនឹងខ្ពស់បងប្អូនអញ្ចឹងឲ្យគាត់ឡើងយើងសូមមើលវាងាយយើងអ្នកសូមគាត់អ្នកឡើងនឹងព្រៃតែម្ដងតែនេះគួយជំសុំដំដំដល់ឡានចកោមនោះណោបងប្អូននេះម្ដុំនេះម្ដុំនេះឃើញមានកំពូលនេះរកគួយបងប្អូនខ្ញុំធ្វើម៉េចទេនេះអូបេកផ្លែឡើងច្រោកច្រើនេះមើលណោនំនេះនំផ្លែឡើងច្រើននេះណោនោះអូឃើញដល់រំអូនបានទូចមួយទឹកខ្ចីគួយខ្ចីបានបន្ទប់មួយអំបិលឆ្ងាញ់ហូបមួយសិនមកថាជាវិញជូនតិចគប់ខ្លាំងដែរជួបហ្នឹងខាងនេះខាងចាមបានគុយពេញឆ្ងាញ់នេះអាធំនេះបងអូនថ្ងៃនេះ
បានប៉ុណ្្នេះអីងចិត្តឡើងចាប់ហើយចង់បងឃើញឡើងរកគុយទៅយើងឆ្លងទៅដើមដែលមានគុយដើម្បីយើងដើមនេះគឺដើមមានគុយហ่าមើលនៅខាងក្រោមអានេះមែនអានេះមិនដែរទៅបើច្រើនទៅលាក់ខ្សែមកម៉ៃមិនស្រួលឡើងទេណាបងអូនដើម្បីឃើញស៊ុំម៉ោយអឺមានវល់តងស្រាច់វល់នេះគាត់ជាការសាក់លបងបងឡាបងតេះមកដល់ដីមកយេបានសម្រេចហើយខ្ញុំបានគុយមួយបានអ៊ូតគេអត់ណាស់បោសបោមែនអានអត់បោអត់អឺហូបកើតណាកើតព្រះចែកគេហូបគុយលេងចៃមួយថានេះនេះបងប្អូនមើលរើសឡើងខ្វាត់ខ្វែងនេះគុយប៉ុន្តែនឹងខ្លែងនៅណានឹងវាស្រស់ណានេះនៅចុងអូម៉ែអើយអញដើមធំអញដើមត្រេតទេធ្លោះឡើងនេះតែឃើញខ្លែងក្នុងលើនេះទុំល្អនេះអឺធ្លាក់បាត់ខ្ទេចមានតែផ្លែតែវាស្វិតស្វិតបន្តិចនេះចុងម៉េចទេណាមិនដល់យកប៉មបេះអាខ្ជិលនេះមកជាមួយអំបិលនេះនឹងទុំអញ្ចឹងយើងគួយហូបទៅហឺយើងមានអំបិលអញ្ចឹងយើងហូបគួយនឹងបើអានេះទុំជ្រុលនេះជិតណាជិតអូបាទណាតើកាំបើអត់
ញុំបេះធ្លាក់ឡើងខ្ទេចអត់មានដាក់អើវ៉ាវ៉ាវញ៉ាំគុយហ៎ហើយបងប្អូនស្រក់ទឹកមាត់ហើយអ្នកមើលស្រក់ទឹកមាត់អូយក៏ពិតគេទិញគុយទៅផ្សារតែ1គីឡូក៏គោកតែយើងចង់បានធម្មជាតិនេះឯងវាឆ្ងាញ់នេះឯងណាធម្មជាតិតែយើងចង់រកអាខ្លួនឯងនេះឯងគុយយាយរងដៃហ្នឹងគុយហូបលើចុងឈើអញ្ចឹងណាជាតិជាតិយ៉ាងនេះយ៉ាងនេះអីអត់មិនជួយអាចជួយគឺអត់មានទេគឺតែគុំទៅអស់ទៅយកគ្នាអានេះគេមើលថាអូយយ៉ាងបាទបាទនៅតែប្រកាសជាការរអស់ហើយអឺធ្វើមិនតាំងបាននេះអូមុននេះអូគឺអត់មានវិញកាប់ដូរទេគឺល្អអូបាននេះបាននោះទេអីតែកាយនេះឡើយអូតោះទៅមកអូអូអឺលោកអើយអាណាណៃនោះអាមិនណាអាមិននេះណានេះអាមិននេះស្រស់ណាស់អីមកស្រស់ទេអាស្រស់តានេះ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 បាក់ក្រៅនេះណាក្រែកក្រែកនេះនេះអូតាំងវាពេលជាប់ឡើងតាមហេអេមអូដល់នេះគេដល់ហើយគេមិនលំគេធ្វើគុយហ្នឹងបានស្រើបានអូអាមិនឯធំហ៎អឺធ្វើម៉េចទៅពេលគុយនេះចូលមកដូចរៃដូចអវតារនេះអូអឺរៀនអីបងនោះពីរលេខបាត់ពីរលេខបាត់ពីរលេខបាត់ធ្វើម៉េចហ៊ូបានអត់មែនអើយទៅពីមកដែរឃើញសុបាយសบายទេនេះបងប្អូននេះមកមែកគុយអានេះយើងកាច់មែកជិះអត់ខុយអីណាទៅហាយក្តីតែទុំទុំទុកអត់ចាស់កាច់យកចៃចុះថាយើងកាច់ជិះវាអត់ខុយដើមនេះយកនេះជិះដាច់នេះធ្វើម៉េចទៅអស់ហងអីទៀតតែឈុងបាននេះអត់លេខអីហើយបងប្អូនបានម្ដាយទេតាអានេះគេបេះតោះអីចឹងហ៎អូខេបាទដាក់មួកហ្នឹងយកមួកហ្នឹងហ៎ទៅជិះតកោមួកយកជិបជឿក្បាលហ៎អត់អីឬដាច់បាត់ធ្លាក់បាត់នេះមិនធំហ៎ឃើញអានេះតង់បាននេះខ្ញុំតង់ចូលក្រោមដូចនេះដូចនេះនេះមួយទៀតដេញតើអើយហឹបវ៉ាដាច់បាត់មកម៉េចទៀតនេះណាដល់ណាមិនយាយទៅទៅដល់ណាណា
ទៅលោកក្រោមអានេះនេះក្រោមខ្ញុំនេះមាននេះនេះតូចទាំងម៉េចបើតើទៅទៀតហើយអ៊ូឯងធំធំនេះនេះនេះម្នាក់បាទបាទឯងខ្ញុំឡើងទៅទៀតហើយទៅទៀតហើយនោះទុតអ៊ូឯងទៅណោមឡែណែអូហាក់ទៅបងប្អូនស៊ីទៅជិតជិតប៉ែមកគេមិនវិញអត់ទេមួយហ្នឹងនេះហឹបញ៉ូនេះបងនេះខ្លែបាក់រត់ណាកោមទីកោមនេះដែរគេដែរតែកុំច្រឡំថាខ្ញុំកាប់ហ្នឹងខ្ញុំមិនមែនកាប់ទេអ្នករស់មុនហ្នឹងគាត់គិតថាគាត់ចង់បានតមកមកពេលគាត់គិតថាទៅមុខទៀតតែមានគួយឬអត់ទៀតទីខ្ចីហ្នឹងបេះកំទុំវាអាចຕົកមួយថ្ងៃពីរទេវាគៀលហ្នឹងអូតោះតិចតាក់យើងតោះយើងអឺកាមេរ៉ាខ្ញុំហ៊ឹមដេញឡាខ្ពស់មួយនោះនោះអត់សលឹមធ្វើឲ្យចេញផងនោះផ្លែឡានោះយូខ្ញុំព្រៃនោះមានធ្វើឲ្យចេញដាក់ខ្សែដាក់អីក៏មិនកើតផុតដៃផុតជើងហ៎មេឃក៏តូចអញ្ចូលមេឃបលាតែនេះណាយបារាចៃចៃទុកកាមជាតិមកពីនៅគ្នាហូបបានមួយឆ្នាំមកដែរគេចង់មើលតែគេថ្មីហ៎ត្រូវថ្មីដល់ហូបគុយបងធ្វើដូចគេហ៎អានោះថាគេអាចបានមកកាមជើងងើបទៅងើបនេះនេះរត់ទៅចាំបាច់បោះតើមើលហ្នឹងហូបមួយដេញមិនដាក់អីដូចជួអែមជួអែមហើប្រៃរត់ផឹកទឹកផឹកអីអស់រងរត់ទឹកជឿបងប្អូនមកចង់ហូបហូបមកស្រីនេះគួយពេលដែលយើងហូបនៅប្រៃនេះយះហើយស្ដាប់ឃើញគេលក់តាមផ្លូវអត់ចង់អត់ចង់លេងមកមុខវាអត់ជឿអីហ្នឹងមានណាចង់រាប់បាទចន់ឆ្ងាញ់ជន់មិនទៅຕົកយូរអត់ជួយណាចង់យកហូបអាក្នុងព្រៃមានជាល់មានជាតិឆ្ងាញ់ចាប់ចាត់ជូជូរមបានរត់ដល់ទៀងបានទុំដល់ខ្លួនចាប់បើThank you.
ស្ដីពុកម៉ែបងប្អូនយើងរៀបចំវ៉ាន់ទៅវិញចេញពីតំបន់រគុយយើងបោះតង់មកយប់ហើយរឿងរគុយបានដែរតិចតួចដោយសារថាគុយគេរលីដើមឈើអស់ខ្លះបេះចោលកាប់ចោលខ្លះយើងខូចខាតអស់ច្រើនអញ្ចឹងអត់និយាយទេគឺចង់មួយវ៉ាន់ម្នាក់ម្នាក់ដូចអស់ភ្លើងប្រមោសម្រាមអីដុតដុតភ្លើងហើយមិនប្រមោសភ្លើងដុតសម្រាមទេយើងតទៅក្រាំងក្រាំងជាមើលសិនបញ្ចូលថ្មបញ្ចូលអីទៀតយីអាសត្វអាសត្វនេះសម្បោអីបាទហើយនេះដេនពងរៀបចំទីស្អីទេវិវ៉ាន់ហើយទឹកយើងសល់ប៉ុណ្ណាឯងប៉ុណ្ណាអ៊ីងនេះដនអានេះត្រៃភេកនេះ50បងឌី60ទៅទៅជាង16ទៅអូខេអញ្ចឹងយើង16យើងបិទវីដេអូបើវគ្គទៅនេះ